ចំណាយឡើយជាមួយគ្នានេះបើគិតតាំងពីថ្ងៃទី30មួយខែធ្នូឆ្នាំ2017មកដល់បច្ចុប្បន្ននេះតារាចម្រៀងស្រីសម្លេងផ្អែមអ្នកនាងសកុននីសាចាប់ដៃរៀបការសាងគ្រួសារនិងលោកប៉ៅសំបានរួចជាពេល5ឆ្នាំមកហើយដែរយ៉ាងណាក្រោយរៀបការជាមួយនឹងស្វាមីរយៈពេលជាច្រើនឆ្នាំមកនេះអ្នកនាងសកុននីសានៅមិនទាន់មានទីជិតស្នងត្រកូលនៅឡើយទេស្របពេលមិត្តសិល្បករសិល្បករនីដែលបានរៀបការស្រករស្រករគ្នានិងក្រោយអ្នកនាងភេជច្រើនទទួលបានកូន